លឹងទៅណា លេងខឲ្យបងចាំចាំចាំ ខចំណាំដែលធ្លាប់ជួបគ្នា បងអង្គុយចាំតែស្រីមួយរាត្រីទៅហើយ ឃើញគេគៀកាយសងសា ស្មានថាអូនបណ្ដាគេ អោមិនមែនទេ ច្រឡំទេ ស្មានតែរូបស្រី ខំញ៉ាំបារីបំភ្លេង តែបំភ្លេងមិនបានមិនបាន ចាំមួយយប់ទៅហើយអូនណាយ បងចាំយូរទៅយូរទៅ គឺកន្លែងផ្ញើម៉ូតូហ្នឹង គេចាប់ផ្ដើមលក់មួយជួរនឹងឯង គឺគាត់លក់នៅជួរហ្នឹង។ អញ្ចឹងបើថាអត់ស្រួលខ្លួន អស់កម្លាំងអី ចង់ហូបខួគេពៅខួខ្លួនឯង អ្នកទាំងអស់គ្នាអាចទៅញ៉ាំកន្លែងហ្នឹងបាន។ អញ្ចឹងមានអ្នកស្គាល់ច្រើនហើយដែរ។ តែសម្រាប់លេខតំណែងឬក៏ទីតាំងលម្អិតអីបន្ថែម ខ្ញុំដាក់នៅក្នុង comment បន្ថែមជូនទៀតណា។ អរគុណច្រើន។